ភ្នំសក់ម្នាក់កោតចឹងណាពូលភ្នំពូលភ្នំសក់ម្នាក់កោតហ្នឹងដែលបានស្ដាប់រឿងហ្នឹងខ្ញុំទៀនឲ្យស្ដាប់ពីហ្នឹងពីរឿងទេវតានាំឲ្យទៅស្គាល់ពូលភ្នំហ្នឹងនោះហើយដូចជានិទាននិទាននៅផ្ទះបងដួងក្នុងការនោះហ្នឹងបងប្អូនប្រុសពីរនាក់ហ្នឹងប្អូនហ្នឹងយកប្រពន្ធទៅហើយបងអត់យកប្រពន្ធទេចូលចិត្តមើលសិភើធัวហើយក្រោយមកណាប្រពន្ធរបស់ប្អូនហ្នឹងទៅស្រឡាញ់មានចិត្តស្រឡាញ់បងថ្លៃណាតែចែចង់បងថ្លៃទៅបងថ្លៃនោះមិនចូលចិត្តចង់មើលតែសិភើធัวដល់ទៅចែចង់គេមិនបានទៅកើតទៅជាកំណត់ព្យាបាទទៅវិញមកញុកញងឲ្យប្តីខ្លួនឯងអីណេះថាបងថ្លៃលោកលាន់ខ្លួនឯងចែហ្នឹងនឹងមាននិទាននៅប្រទេសស្រីលង្កានោះហើយអញ្ចឹងទៅប្អូននេះអត់ពិចារណាទេអញ្ចឹងណាទៅដល់ហ្នឹងគឺធាក់បងដួលអីយកកបិតកាត់ប្រអប់ដៃប្រអប់ជើងបងអស់ទៅណាហ្នឹងទាំង4ហ្នឹងបងជុះសភើទីណាត់ទីណែងទីដៃទៅប្រាប់ប្អូនថាបងអត់ខឹងនឹងប្អូននេះបន្តែសុំអីរើសសភើមកដាក់លើខ្លួនបងផងឲ្យបងឆ្លាប់ទៅទាំងសភើទាំងកំពីណាណារើខ្លួនឯងហ្នឹងសម្លាប់ទៅបងខ្ញុំខឹងដាក់បាត់ទៅតែនោះមានស្ត្រីម្នាក់អ្នកដែលល្អក៏គេមានអញ្ចឹងដែរណាចឹងមនុស្សប្រុសមនុស្សស្រីក្រល្អស្រីម្នាក់ហ្នឹងល្អណាមកឃើញអញ្ចឹងមករកអស់ឃើញក៏យកទៅជាបាអត់ឆ្លាប់ណាទាំងជាតាណាយាយពីនៅព្រះរាជវាំងឯណេះវាចិត្តតែបាត់ផ្កាការព្រះរាជាក្អូបក្អូបណាការមលិះកាអីក្អូបណាពីសប្តាហ៍ថ្ងៃការមលិះអត់សូវក្អូបទេទៀតសង្ស័យតែគេដាក់ថ្នាំអត់សូវក្អូបប្រមាណទេណាការច្រើនអើយច្រើនអត់សូវក្អូបណាប៉ុណ្្នឹងគេធ្វើម៉េចណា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 មិនសូវក្អូបណាការព្រះជាក្នុងកាលនោះក្អូបក្អូបហ្នឹងចិត្តតែបាត់ទៅរស់ចោលមិនឃើញទៅហ្នឹងមិនដឹងជាចោលមនុស្សចោលអមនុស្សអីយ៉ាងម៉េចបាត់ការរស់មិនឃើញបានប៉ៅគួងទូងស្គលរស់អ្នកខ្លាំងប៉កែចាំចាប់ចោលរស់នៅណាក៏មិនចិត្តចាប់ចោលអត់បានបរោះដែលកបិតដៃជើងនឹងឯងរាប់មកចាប់ចោលមិនដបងធាចបរោះអស់សំណើចគេមានដៃមានជើងគេចាប់ចោលបានផងគាត់ឯងទៅរកចាប់ចោលអីទៅអញ្ចឹងមិនចេះតែបររាជបរោះសុំឲ្យនាំទៅកលព្រះជារាជាបានទទួលណាបរោះហ្នឹងដែលរាជបរោះនាំមកចេះតែបរគេពេកហ្នឹងឥឡូវអ្នកឯងធ្វើឲ្យអស់ចិត្តជឿលើសមត្ថភាពខ្លួនឯងទៅចាប់ចោលបានហ្នឹងសុំរាជាឲ្យធ្វើជា
តូបមួយនៅក្នុងសួនអត់ឈៀនហ្នឹងរួចទៅយកឡើងឲ្យភ្លើងមើលសភៅទាំងដៃនឹងវាជាទៅបើកសភៅមើលបានតាណាបើកកំពីមើលមើលខ្លាំងខ្លាំងទៀតទាំងមើលតាំងពីប្រលប់យប់អត្រៀតមើលរហូតលងអត្រៀតឯក៏នៅតែមើលអញ្ចឹងស្រាប់តែមានសម្លេងទេពធីតាទាំងនៃទេវតាណាសូមឲ្យបើកទ្វារផងខ្ញុំចង់ចូលទៅក្នុងស្ដាប់ធម៌បរោះហ្នឹងថាយើងបើកបានទេអត់ដៃអត់ជើងបើកទេសាបទេវតាហ្នឹងថាណែមកប៉ះស្បៃមកប៉ះស្បៃរបស់យើងទៅឃើញស្បៃហ្នឹងវាលោកចូលតាមប្រហោងសោទៅបរោះហ្នឹងខំកិលមកយកដៃមកចាប់ស្បៃហ្នឹងគ្រាន់តែប៉ះស្បៃទេវតាដោះដៃដោះជើងវិញទេញាតិញោមជឿដែររឿងអភិនិហារឿងអស្ចារ្យរបស់មនុស្សរបស់ទេវតាវាមានអញ្ចឹងសម័យពុទ្ធកាលមានមកកណោទៀតដូចជាសព្វយាបាសិកាអីមើលអាសត្វយកធ្វើជាចង្ហាន់លោកដែលសំសាច់នោះព្រះអង្គមិនតន់បញ្ញត្តិខាបាត់រឿងឆាន់សាច់មនុស្សអីអីហ្នឹងដល់ពេលសព្វយាបាសិកាហ្នឹងបានប្តីគ្រាមកសុភយបាសកគ្រាមកឃើញព្រះរាមវិភាកសាច់ភ្លឺហ្នឹងវាមិនដោះចិត្តវិញហ្នឹងណាហ្នឹងជាកម្ពូលលើបាសិកាទាំងឡាយបានម្នាក់ដែរសុភយបាសិកាហ្នឹងផ្នែកខាងឧបថាថាយិកាផ្នែកខាងភិក្ខុដែលមានអពាតណាហើយកុមារីអ្នកនោះណាកុមារីអីកំមុំណាដែលបានកាត់សក់លក់ដើម្បីធ្វើចង្ហាន់ប្រគេនព្រះកាយណៈនោះណាទៀតអានឹងដែលអង្កើសក់នៅនឹងក្បាលគេឲ្យនៅ100កហបណៈ1000កហបណៈក៏មិនលក់ក្រៅអីក៏មិនលក់ឲ្យស្រឡាញ់សក់ដល់ទៅពេលត្រូវការធ្វើទៀនកាប់ព្រោះដល់សក់ដាច់ពីក្បាលហើយគេបន្ថោកមកត្រឹម8កហបណៈណាប្រហែលក៏តែលក់ណាក៏បានធ្វើទៀនបានធ្វើទៀនអញ្ចឹងទៅហើយដល់ពេលអត់ហ៊ានចេញមកហ៊ានចេញមកដល់ព្រះចាយណៈចេះតែឲ្យគេទៅហៅមកចេញមកគ្រាន់តែឃើញព្រះភិក្ខុសង្ឃមានតិដីជ្រះថ្លាសក់ហ្នឹងវាមិនដោះល្អវិញទេណោះអាហ្នឹងក៏មានរឿងអស្ចារ្យអញ្ចឹងអស្ចារ្យផ្សេងផ្សេងសម័យពុទ្ធកាលច្រើនហ្នឹងតាំងតពីព្រះអង្គយាងចុះកាន់ប្រគល់នៃពវរមេត្តាក៏រំជួយផែនដីអីហើយព្រះអង្គប្រសូតមកក៏ញាប់ញួរសពគ្រប់ហើយក្រាន់តែបុត្រីរបស់ព្រះបាទបសេនទីកោសលនៅពេលប្រសូតនឹងប៉ុណ្ណឹងផ្កាម្លិះរុះដូចទឹកភ្លៀងអញ្ចឹងតែឈ្មោះថាសុមនៈរាជកុមារី
នឹងដោយសារផ្កាម្លិះវារុះទេសុខម្នាក់សុខម្នាហ្នឹងគឺប្រែមកថាផ្កាម្លិះណាផ្កាម្លិះហ្នឹងហើយចតកហបតីអីអញ្ចឹងដល់ពេលដែលកើតមកហ្នឹងផ្ការុះមកច្រើនពួរណាទៀត4 5ពួរណាជ្រុះមកធ្លាក់ដោយទឹកភ្លៀងពីលើមេឃមកអញ្ចឹងតើឈ្មោះថាចិត្តកុមារដោយសារការវិចិត្រទៅដោយផ្កាទាំងឡាយរុះរយលើផែនដីហ្នឹងវាមានសេចក្តីអស្ចារ្យច្រើនណាស់រិទ្ធបរិហារអីផ្សេងផ្សេងព្រះអរហន្តសម្ដែងរិទ្ធអភិញ្ញាអីអញ្ចឹងហ្នឹងរឿងសម័យកាលហ្នឹងវាមានអញ្ចឹងអាហ្នឹងខ្ញុំក៏ដែរបានចង់បញ្ជាក់ហើយក្រែងលោមិនបានអធិប្បាយទៅថារឿងហ្នឹងក៏ហក់ណាដោយសម័យកាលវាមានផ្សេងផ្សេងគ្នាអញ្ចឹងណាហ្នឹងអញ្ចឹងណៃដល់ពេលបើកទ្វារឲ្យទេវតានឹងចូលទៅមរោះនឹងចាប់ស្បៃទេធីតានឹងជាប់អត់ប្រឡែងវិញហើយទេធីតាឲ្យលេងថាតាល់តែប្រាប់ខ្ញុំសិនមកលួចផ្ការបស់ព្រះជានឹងយកធ្វើអីម្ដាយសិតកម្មផ្ការបស់ព្រះជាទេរួមមុខចោលឃើញតាពួកយើងនឹងត្រូវការយកទៅបូជាព្រះបាទរបស់ព្រះសម្មាសម្ពុទ្ធនៅលើកំពូលភ្នំសំណាក់កោតនោះតែផ្ការឥឡូវហ្នឹងនៅទេវលោកហ្នឹងវាដល់ពេលរុះរយបានជាមកយកផ្ការក្នុងសួនដូចជាព្រះជាហ្នឹងទៅបូជាចង់ឲ្យនាំខ្ញុំទៅផងនាំទៅកំពូលភ្នំនឹងផងនាំទៅមិនបានទេពួកយើងប្រញាប់ណាស់នាំតែឯងទៅមិនបានទេឥឡូវបើចង់ទៅចាំទៅខ្លួនឯងយើងដាក់ផ្កាមួយតាមផ្លូវឲ្យឯងធ្វើដំណើរទៅបានប្រឡែងទេពធីតានឹងទៅព្រឹកឡើងទៅក្រាបទូលព្រះជាព្រះជាជឿអីចឹងនិយាយអត់ជឿមិនបើដោះដៃដោះជើងឯងខោះតាងជាស្ដែងប្រាប់មិនក៏ជឿដែរអស្ចារ្យប៉ុណ្្នឹងហើយព្រមទៅតាមរស់នឹងទៀតទៅឃើញផ្កាមួយទៅរហូតបានដល់កំពូលភ្នំសុនេកោតនឹងឃើញស្នាមប្របាទរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងហើយក៏បានថែរក្សានៅរហូតដល់សប្ដថ្ងៃធ្វើកន្លែងបិទបាំងល្អល្អិតណាហើយមានធ្វើប្របាទដីឡែកផ្សេងនឹងព្រោះបើមិនថែរក្សាទេមនុស្សយើងនឹងទៅចាក់ទឹកអប់ទៅធ្វើស្អីខូចអស់ហើយខ្លះនឹងរហូតដល់ទៅអាឈាមចម្រក់អីអីទៅវាខូចទៅរក្សាការពារខ្លែងហ្នឹងឡើងទៅដើរឡើងទៅ6ម៉ោងទៀតអត់មានផ្លូវឡានទេណាបានដល់ហ្នឹងនឹងស្រីឡង្កាណាហ្នឹងដោយអនុភាពណានៃព្រះគុណរបស់ព្រះអង្គទេណាអ្វីដែលជាប់តាក់ទងនឹងព្រះអង្គគឺជាគ្រឿងរំលឹកដាស់តឿនស្មារតីឲ្យមនុស្សនិងទេវតាគោរពបូជាទាំងអស់នឹងបានថាសេចក្តីល្អយើងគួរតែជ្រះថ្លាគួរតែបំពេញឲ្យបានច្រើនទាំងពលប្រយោជន៍សំខាន់នៃជាតិកំណើតទោះជាមនុស្សក៏ដោយទេវតាក៏ដោយគឺនៅលើគុណធម៌នៅលើសេចក្តីល្អជួយខ្លួនឯងផងជួយអ្នកដទៃផងនឹងឯង
ក្រៅតែពីគុណធម៌ហ្នឹងមិនដឹងជាថាកើតមកបានប្រយោជន៍អីត្រួតត្រងទីសក្តិទុកលំបាកអំប្រឹងដើម្បីឲ្យរស់វាមិនបានរស់រហូតឯណាបាក់នឿយហត់រួចទៅក៏ស្លាប់ទៅអញ្ចឹងហើយបើអត់មានសន្សំគុណធម៌ទេវាអត់បានប្រយោជន៍អីពីការខំប្រឹងចិញ្ចឹមជីវិតណាទាំងលំបាកលំបិនណាខំប្រឹងរត់ម៉ូតូដុបធាក់ស៊ីក្លូឡើងថ្នោតរែកដីធ្វើកម្មកអីសពគ្រប់ហ្នឹងតែរស់ដើម្បីអីបើវាមានថ្ងៃស្លាប់ដែរនោះវាមិនមែនរស់រហូតទេណាហ្នឹងអញ្ចឹងបានថាបើមិនរស់ដើម្បីបំពេញគុណធម៌ទេការរស់របស់យើងនេះវាជាអសារៈបានតែត្រួតត្រងនៅសេចក្តីទុក្ខលំបាកហ្នឹងអញ្ចឹងបានថាត្រូវមានបញ្ញាយល់ដឹងនៅក្នុងរឿងជីវិតហ្នឹង